មេ ជាតិ បាត់ យកមិនមានលឺសក់អីអត់ យកសពអីមេ សក់ខ្លួនកាច់ជាស្រីវិធានាណាជាតិអើយ អីឲ្យជុំមេអីមិនដូចខ្ញុំម៉េះខ្ញុំយប់មិញក៏ចង់ដែរមេអើយខ្ញុំយល់សពឃើញខ្លួនឯងមានផ្ទៃពោះហើយនិយាយទៅវេទនាណាមេអើយ ចាំយើងដូចគ្នាលឺសក់ដូចគ្នា បាទហើយហើយចង់និយាយចេះមេចង់និយាយភាសាមកថាមនុស្សស្រីជាប្រពន្ធយើងនៅផ្ទះពួកគាត់មិនស្រួលទេកុំឃើញគាត់នៅផ្ទះកុំដៀគាត់ថាវិលចង្ក្រានមិនជុំណាមេតាមពិតគាត់លំបាកជាងយើងទៀតយើងមកធ្វើការផុតផុតចេះអត់អីទេគាត់យើងប្រើបាទគាត់យើងប្រើខួរក្បាលទេបាទហើយដល់ពេលគ្នានៅផ្ទះនោះណាដាំបាយបោកខោអាវណាសម្លៀកបំពាក់កូនទៅរៀនណាទៅយកកូនណាជូនកូនទៅវេទនាណាស់មេអើយអញ្ចឹងគាត់ថាយើងកុំបន្ទោសមនុស្សស្រីណាមេ យចឹងខ្លាចគួរខ្លាចណាស់ បាទតប